វាជាលើកទី1ហើយសម្រាប់ខ្ញុំដែលក្រោកម៉ោង5ព្រឹកជាងដើម្បីទៅដើរលេងហើយពេលហ្នឹងគេងម៉ោង12ជាងទៀតប៉ុន្តែគ្មានបានដើរអីទៅណាទេបងបងដោយសារតែយើងទៅមានការហើយយើងទៅញ៉ាំផងអញ្ចឹងសម្រាប់បងបងដែលត្រូវការប្រដាប់កាត់រោមច្រមុះដែលអាចប្រើបានទាំងប្រុសទាំងស្រីមិនជាវ៉ាន់សៀមទុកចិត្តបាន100%បងបងអាចកម្មង់ទិញពី page ខ្ញុំបានណាធានាជូនថារបស់ល្អមានគុណភាពបងបងទិញទៅទទួលបានប្រអប់មួយបានជាមួយច្រាស់មួយហើយបានជាមួយនឹងដងឡាមនៅខាងក្នុងដល់ទៅ2ដោយបងបងទិញអីវ៉ាន់មួយបាន2អញ្ចឹងនិយាយពីថាចំណេញមែនតែនរាល់ការដោះដូរកត្រៃរបស់គេវិញក៏ស្រួលដែរគ្រាន់តែមួយខ្ចៅសងខាងនេះតិចតិចបានហើយបន្ទាប់មកបងបងដកបដូរក្នុងចេញដាក់បដូរថ្មីមកគឺដោយបងបងទទួលបានអីវ៉ាន់មួយទៀតអញ្ចឹងហើយរាល់ការដែលប្រើប្រាស់រួចគឺយើងអាចលាងទឹកសម្អាតប្រើបានពេលក្រោយនិយាយទៅគឺប៉ះទឹកប៉ះអីអត់ច្រេះទេណាបងបង chat មកលើបានតម្លៃពិសេសហើយអីវ៉ាន់របស់ខ្ញុំគឺជាប្រភេទដែក inox ឯងអញ្ចឹងបងបងកុំបារម្ភហើយនេះពេលដែលខ្ញុំក្រោកព្រឹកឡើងគឺខ្ញុំមីមើលពេកអញ្ចឹងហើយខ្ញុំទាញទូរស័ព្ទបានមកថតរូបប៉ុណ្ណឹងបន្ទាប់ពីរៀបចំខ្លួនរួចក៏ចាប់ផ្ដើមចេញទៅអញ្ចឹងណានិយាយទៅគឺថានៅល្ងឹតមែនតែនហើយក៏ឆ្លៀតបានទិញពោតទៀតទិញនឹងប្រហែលតូបតម្រាំទៅបានដោយសារព្រលឹមពេកអញ្ចឹងហើយអ្នកលក់ក៏អត់ទាន់ស្ងើអីអញ្ចឹងហើយបងបងមើលទៅទេសភាពតាមផ្លូវដឹងហើយនិយាយពីថានេះទៅថ្ងៃទៅតារះហើយណាបងបងប្រហែលខ្ទង់ម៉ោង6ជាងអីអញ្ចឹងណានិយាយទៅអាប់ឡើងពេញនឹងតែម្ដងបទពិសោធន៍ថ្មីចេះហ្មងសម្រាប់ខ្ញុំប៉ុន្តែខ្ញុំក៏ធ្លាប់ក្រោកពីព្រលឹមអញ្ចឹងទៅដែរប៉ុន្តែដូចជាអត់ដល់លឿនដល់ថ្នាក់ហ្នឹងណាបងបងកាលហ្នឹងយើងជិះយន្តហោះទៅប្រទេសជិតខាងអញ្ចឹងណាកាលហ្នឹងក៏ក្រោកលឿនដែរប៉ុន្តែគឺយូរឆ្នាំមែនតើបន្ទាប់មកទៀតក៏ទៅញ៉ាំអាហារពេលព្រឹកតាមពិតទៅគឺខ្ញុំអត់សូវត្រឡប់ញ៉ាំអញ្ចឹងទេបងបងប៉ុន្តែដោយសារយើងធ្វើដំណើរអញ្ចឹងហើយត្រូវតែញ៉ាំឲ្យឆ្អែតជាពិសេសហាបងបងគឺខ្ញុំចូលចិត្តញ៉ាំទឹកអំពៅមែនតើពេលដែលយើងញ៉ាំជាតិស្ករផ្អែមផ្អែមអញ្ចឹងអត់ធ្វើឲ្យប៉ូឡានឬក៏ងាក់ងើអីទេហើយកាទៀវរបស់គេវិញញ៉ាំអត់ចង់អស់ហើយច្រើនពេកប៉ុន្តែត្រូវតែញ៉ាំឲ្យអស់ដោយសារស្ដាយអញ្ចឹងណានិយាយទៅកាទៀវរបស់គេគឺឆ្ងាញ់ហើយញ៉ាំតែប៉ុណ្្នឹងហើយគឺថាឆ្អែតដល់លេងញ៉ាំអីទៀតហើយដោយសារប៉ុណ្ណឹងវាច្រើនមែនតើសម្រាប់ខ្ញុំជាធម្មតាក៏ខ្ញុំញ៉ាំតែចេកញ៉ាំតែដលងតិចតួចឬក៏ញ៉ាំតែទឹកធញ្ញជាតិដែលខ្ញុំធ្វើហ្នឹងគឺហើយរួចរាល់ហើយបន្ទាប់មកក៏ញ៉ាំមួយតែក្រូចឆ្មាទៀតហើយក៏ទៅមុខទៀតទៅប៉ុន្តែក៏បានចូលបន្ទប់ទឹកហើយក៏ថតមួយស្លឹកហ្នឹងបានមករូបមួយហ្នឹងបន្ទាប់មកក៏ទិញមកជូរញ៉ាំដល់ល្ងាចឡើងគឺដល់ទៅកន្លែងដែលយើងញ៉ាំអីហើយនិយាយទៅមកហូបមានច្រើនហើយក៏ញ៉ាំអានច្រើននិយាយទៅញ៉ាំបានច្រើនគួរសមដែរអញ្ចឹងប៉ុន្តែមិនច្រើនណាស់ណាទេមិនល្មមមកយើងឆ្អែតអញ្ចឹងដោយសារខ្ញុំនិយាយទៅគឺប្លែកប្លែកហ្មងហ៊ានតែឃើញមកហូបច្រើនពេកញ៉ាំតែអានេះបន្តិចអានោះបន្តិចគឺដឹងតែឆ្អែត auto ហ្មងតែបើសិនជាមានតិចតិចអានឹងញ៉ាំមួយម៉ាត់មួយម៉ាត់មួយម៉ាត់ម៉ាត់អានឹងញ៉ាំបានច្រើនវិញហើយបន្ទាប់ពីញ៉ាំអីអីហើយក៏យើងមានជាមួយផ្អែមរៀងមាត់មានជាមួយអីអញ្ចឹងណានិយាយទៅរៀងបបោច្រើនមុខដែរថ្ងៃហ្នឹងញ៉ាំតាំងពីព្រឹករហូតដល់យប់ហើយបន្តិចទៀតណាមានមួយតង់ទៀតណាបងបងមិនអស់ត្រឹមប៉ុណ្្នឹងទេបាទនេះវិញគឺអាម៉ុកអាម៉ុកគេដូចជាឡើងឆ្ងាញ់ហើយបន្ទាប់ពីញ៉ាំហើយក៏មកញ៉ាំជាមួយនឹងបាយចុងក្រោយគេមានជាមួយនឹងផ្អែមពោតអីអញ្ចឹងណាបន្ទាប់ពីញ៉ាំហើយយើងក៏ទៅជិះដើរលេងបន្តទៀតដោយសារយើងឆាប់ចេញមកដែរអញ្ចឹងណាហើយក៏ជិះឆ្វែចុះឆ្វែឡើងទៅរកកន្លែងអង្គុយមើលប្រច័នបានហើយបងបងហើយម្ហូបរបស់គេវិញអានេះវិញយាហឺអាំងអំបិលម្ទេសប៉ុន្តែខ្ញុំភ្លេចបើកផ្លាស់អញ្ចឹងហើយល្ងិតល្ងិតអញ្ចឹងណាបន្ទាប់មកទៀតមានជាមួយនឹងបុកល្ហុងនិយាយទៅខ្ញុំឯងកំដរគេដើរលេងដល់ម៉ោងប៉ុន្មានក៏បានដែរសំខាន់ឲ្យតែញ៉ាំឲ្យតែមានរបស់ញ៉ាំគឺញ៉ាំបានរហូតហ្មងមួយយប់ទល់ភ្លឺហើយវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណជំរាបលាហើយបងបងកុំភ្លេចជួយ like page like វីដេអូនេះម្នាក់មួយផងណាbye bye.